អ្នកទាំងអស់គ្នាស្វាគមន៍ការត្រឡប់មកវិញជាមួយនឹងPunlok Engineer Channel នៅក្នុង YouTube ហើយនេះខ្ញុំបាទផ្ទាល់Punlokសូមបន្តនៅភាគទី14ដែលជាភាគដែលយើងប្រើប្រាស់ជាមួយនឹង Khmer Autocad នៅក្នុងការ design ទៅលើ electrical system ដែល electrical system នេះគឺខ្ញុំយកវាចេញពី MEP system ណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងការពីភាគ beginning part 1 រហូតដល់ភាគទី13ឥឡូវនេះគឺភាគទី14នេះគឺយើងបានរៀនជាមួយនឹង comment ច្រើនមែនទែនជាមួយនឹងការពន្យល់ step by step ហើយក៏ដូចជាការពន្យល់ទាំងក្បោះក្បាយពីខ្ញុំបាទផ្ទាល់ជាមួយនឹងការប្រាស់ comment មួយនីមួយឬក៏ comment technical នៃការប្រើប្រាស់ comment អូខេអញ្ចឹងយើងនឹងរៀន comment ថ្មីទៀតហើយបន្ទាប់ពីខ្ញុំបាទបញ្ចប់នៅ comment ទាំងអស់របស់ Autocad នៃការបង្កើត 2D design ខ្ញុំនឹងធ្វើការ close ទៅលើ playlist ដែលជា Autocad command ដែលយើងបង្ហាញនេះខ្ញុំនឹងចាប់ផ្ដើមជាមួយនឹង comment ថ្មីទៀតបានន័យថាខ្ញុំ design ទៅលើ electrical system បាញ់មួយ step មួយខុសហើយនៅពេលដែលខ្ញុំបញ្ចប់ finish core ទៅលើ electrical system ខ្ញុំនឹងចូលទៅកាន់ plumbing system electrical system ឬក៏ពាន់ AVC បាទ AVC system យើងចឹងយើងរៀនណាវាមាន part ច្រើនទៀតតែមុខទៀតថ្ងៃក្រោយចឹងណាអូខេចឹងថ្ងៃហ្នឹងយើងមាន comment ច្រើនទៀតហើយដែលធ្វើពុកម៉ែបងប្អូនในការរៀនអូខេចឹង comment ដែលយើងរៀនថ្ងៃហ្នឹងគឺជា comment អី comment Dio Donuts ចឹងយើង for អីគេ make a point ណា like blocks ណាមួយទៀតគឺ comment អីគេ extrude sorry មិន extrude ទេគឺ extend ណា extend ហ្នឹងហើយ for បានន័យថាសម្រាប់add more length without using command lines អូខេអញ្ចឹងយើងនឹងចូលទៅជាមួយនឹង comment ថ្មីពីរទៀតហើយអញ្ចឹងក្នុងមួយថ្ងៃខ្ញុំ upload មួយវីដេអូមាន 2 comment ហើយក្នុងវីដេអូខ្ញុំរំលឹក comment ឡើងវិញអញ្ចឹង comment ដែលយើងបានរៀនគឺជា comment ដូចជា OP option unit setup rendering errors command line ជាប្រភេទauto និង command line ប្រភេទ auto view control block របស់ view control block របស់ visual style control command object snap command rectangle command arc command z zoom ហ្នឹង command explode command p line command section command trim command fillet command move command co command cp command break command option command spl command ellipse command sketch command ផ្សេងទៀតអញ្ចឹងថ្ងៃហ្នឹងគឺធ្វើ command do និង command h អូខេអញ្ចឹងយើងនឹងចូលទៅកាន់ command ដែលរៀនថ្ងៃហ្នឹងគឺជា command donuts និង command extend តែអញ្ចឹងខ្ញុំនឹងចូលទៅកាន់ command donuts command donut គឺជា command មួយដែលយើងប្រើប្រាស់វាសម្រាប់គូជាលក្ខណៈ point ឬក៏ជាកន្លែងប្លុកនៃការថ្នឹមចែកអីដែលជារង្វង់មូលអូខេយើងវាយពាក្យ do ចេញពាក្យ donuts space វាយនៅ space inside diameter បានន័យថាទំហំភ្នែកខាងក្នុងអញ្ចឹងខ្ញុំយក 20.0 space ចុចចំណុចទី1ទៅប្រវែងដែលយើងចង់បានពេលហ្នឹងគឺវាឲ្យរង្វង់អញ្ចឹងហើយពុកម៉ែបងប្អូនឲ្យរង្វង់អញ្ចឹងយើងចុចទៅណានេះគឺជា command donuts ដែលយើងប្រើវាសម្រាប់គូជាអញ្ចឹង dio space 1.0 space ចំណុចទី1ណាចំណុចទី1និងចំណុចទី2អូខេនេះគឺជា command donuts អានេះយើងគូ wire diameter ដល់អត់ត្រូវទេដោយសារតែយើងអត់បាន set up ជាមួយនឹង dimension ដែរវាអត់ច្បាស់អញ្ចឹងវាលើមានបញ្ហាខ្លះអូខេអញ្ចឹងយើងចេញ command donut ហើយណាចេះហើយបងប្អូនអញ្ចឹងយើងចូលទៅ command extend គឺជា command ពង្រីកឬក៏គេថាពង្រីកobject មួយឲ្យវាមានកម្ពស់ឲ្យវា connect ទៅកាន់ object មួយទៀតដែលគេហៅថា command pollute ជាទូទៅខ្ញុំមាន line មួយខ្ញុំឧទាហរណ៍ line មួយតែតមកខ្ញុំមាន line ផ្ដេកតាម line x និង line y អញ្
ចឹងដើម្បីឲ្យ object នេះមួយ connect មកកាន់ object នេះមួយគឺយើងត្រូវប្រើ command extend យើងវាយ ex space ចុចចំណុចប្រឈរនៃកន្លែងដែលយើងចោល connect ទៅបានន័យថាចុចទៅលើ object ដែលយើងចង់ឲ្យ object មួយនេះវាមាន object ទី1និង object ទី2អញ្ចឹងបានន័យថាចង់ឲ្យ object ទី2 connect ទៅ object ទី1យើងចុចទៅលើ object ទី1សិន space ចុចទៅលើ object ទី2បាទអូខេឃើញវា connect មក direct ហ៎អញ្ចឹងគឺបានន័យថាយើងប្រើ command ហ្នឹងគឺសម្រាប់ extend ទៅលើកន្លែងណាដែលវាមិនទាន់ close វាមិនទាន់បិទណាអូខេខ្ញុំឧទាហរណ៍មួយទៀតអូខេអញ្ចឹង ex space ចុចចំណុចទី1អីចុច object ទី1 space ចុចទី2 space អូខេអរគុណបងប្អូនចំពោះការតាមដានជាមួយនឹងភាគទី13នៃការរៀនអំពី AutoCAD Electrical អញ្ចឹងយើងជួបគ្នាវគ្គបន្តទៀតនៅថ្ងៃស្អែកអូខេបាយបាយ